bông bông ơi. Wow. Đại cười như dù chân kia bông bông á. Thôi là chọc chơi này. Wow. នៅទីនេះគេរៀបចំឲ្យមានកម្មវិធីអអំបុកសំពះព្រះខែហើយយុវជនយុវនារីចូលមកដើម្បីលីងកហើយបុកនឹងមានកុមារាកុមារអីដែរអំបុកបុកបាយមកបុកគេណាស់នេះបុកអាឲ្យមកចែកគ្នាបុកម្នាក់ម្ដងមកចាំមកនេះបុកយូរនៅបុកយូរនៅអូនចាំមកអត់ទាន់សក់គីឡូបងប្អូនទាំងអស់គ្នាចូលរួមក្នុងកម្មវិធី